សូមក្រុមនឹងជៀបសួរអនុលោកលោកស្រីនិងកញ្ញាជទីក្រុមនឹងជទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីកិច្ចសម្ភារសេដ្ឋកិច្ចរបស់ VTV សម្រាប់ថ្ងៃថ្មីដែលពីគណៈទីតែងតែននាំអរំលោកអ្នក ទស្សនានៃការជជែកពិភាក្សាទៅលើប្រតិនិន្នបត្តិសំខាន់ៗតាំងពីផ្នែករដ្ឋនឹងអង្គជុនគ្រប់វិស័យទាំងអស់ដែលពាក់ព័ន្ធជាមួយនឹងការជួបរួមជំរុញកំណើនសេដ្ឋកិច្ចវិស័យអប់រំក៏ជាចំណែកមួយយ៉ាងសំខាន់ដែលរាជរដ្ឋាភិបាលកម្ពុជាផ្តោតការយកចិត្តទុកដាក់បំផុតពីព្រោះថាមានទុនទាមទារលម្អទៅធ្វើឲ្យសេដ្ឋកិច្ចមានការរីកចម្រើននៅថ្មីថ្មីនេះគឺមានសាលាអន្តរជាតិមួយឈ្មោះ CAM ASEAN ដែលទទួលបាននឹងការគ្រប់គ្រងនៅក្នុងការដែលសាលាផ្ដល់នូវការអប់រំតាមរយៈអនឡាញនិងក៏ប្រព័ន្ធអេលិចត្រូនិកដែរ ដោយសារតែបញ្ហា COVID-19 យើងបានដឹងហើយថាធ្វើឲ្យសិស្សសានសិស្សมันអាចជួបជុំនៅតាមសាលារៀនបានទេក្រៅតែពីការរៀនតាម online ថាតើ Kem Agent បានបំពេញលក្ខខណ្ឌបែបណាខ្លះ ផ្ដ so, ោន so? you yeah, ៅគុណភាពនៃការអប់រំតាមអនឡាញរបៀបណាទើបទៅទៅបានការគ្រប់គ្រងពីក្រសួងអប់រំយុវជននិងកីឡានៅថ្ងៃនេះវាគ្មិនគ្រយួរគឺលោកសាស្ត្រាចារ្យចាវិក្រានដែលជាប្រធានផ្នែកភាសាអង់គ្លេសរបស់សាលាអន្តរជាតិ Khem Asian នឹងផ្ដោនៅការបញ្ជាក់បន្ថែមអំពីរឿងសំខាន់មួយនេះខ្ញុំសូមអនុញ្ញាតស្វាគមន៍វត្តមានភ ්‍ය ួរកិត្តិយសតែម្ដងសូមជំរាបសួរលោកគ្រូចាសូមអរគុណសម្រាប់ការចូលរួមនៅថ្ងៃនេះជាវិធានបាតសំខាន់មួយដែរពាក់ព័ន្ធទៅនឹងការអប់រំបាទ វិព្រោះខេមអេសៀនក៏ជាសាឡាអន្តរជាតិមួយដែលបានចូលរួមចំណាយនឹងក្នុងការបណ្ដុះបណ្ដាលធនធានមនុស្សជាពិសេសគឺទៅលើភាសាតែម្ដងហើយខូវីដ19បានធ្វើឲ្យសាឡាផ្លាស់ប្ដូរច្រើនមែនទែនគ្រាប់តែពង្រៀនផ្ទាល់មួយសិស្សហើយមកពង្រៀនតាមអនឡាញអញ្ចឹងមុននឹងឈានដល់ការទទួលស្គាល់និងការបញ្ជាក់ពីក្រសួងអប់រំអំពីគុណភាពរបស់ខេមអេសៀននេះខ្ញុំចង់ដឹកបន្តិចថាតើរយៈការខូវីដ19នេះ កម្ពុជាបានធ្វើកិច្ចការងារថ្មីខ្លះដែរសម្រាប់ការផ្ដល់ចំណេះទៅដល់សិស្សានុសិស្សបាទអរគុណមែនទែនជាមួយសំណួរនេះតាមពិតទៅសាលាអន្តរជាតិកម្ពុជាអាស៊ានយើងបានចាប់ផ្ដើមកម្មវិធីរៀន តាមពព័ន្ធ electronic ហ្នឹងតាំងពីមុន covid 19ទៀតគឺយើងមានគណៈវិធិរបស់ក្រមហ៊ុនអូស្ត្រាលីដែលមានឈ្មោះថា Teach <chat> Australia ហ្នឹងគឺគណៈវិធិស្វ័យសិក្សាដែលឲ្យសិស្សនិស្សិតយើងហ្នឹងរៀនតាម mobile app ប៉ុន្តែដោយឡែកក្នុងករណីពិសេស covid 19ហ្នឹងបានធ្វើឲ្យឆ្លឡាយយើងបង្កើតនៅយន្តការផ្សេងផ្សេងដែលយើងមាន5ជំនឿធំធំទី1គឺយើងបង្កើតក្រុមការងារ Snol ដែលមានផ្នែកមួយមួយដូចជាភាសាអង់គ្លេសភាសាចិនគណៈវិធិកូម៉ាតូចផ្នែកបណ្ដុះបណ្ដាលនិងផ្នែកព័ត៌មានវិទ្យាដើម្បីយើងរិះរោកឹតថា គួតែប្រើ platform អីដើម្បីបន្តនិរន្តរភាពការសិក្សារបស់សិស្សហើយចំណុចទី2ហ្នឹងគឺយើងបានបង្កើតក្រុម Research and Development ដើម្បីមើលថា platform រៀននៅមករៀនពីចម្ងាយហ្នឹងតើមាន platform អីខ្លះហើយ platform មួយមួយហ្នឹងមានលក្ខគុណសម្បត្តិនិងគុណវិបត្តិអីខ្លះដើម្បីយើងស្រាវជ្រាវយកទី3ហ្នឹងគឺពេលដែលយើងយក platform បានហើយយើងកែតម្រូវកម្មវិធីសិក្សាព្រោះពេលដែលយើងរៀន online យើងរៀនតាមមុខកញ្ចក់អត់ដូចរៀនមួយគ្រូទេយើងអាចរៀនមួយម៉ោងកន្លះឬក៏3ម៉ោងទេដែលជាសារបច្ចេកទេសគេហៅថា Zoom fatigue គឺឲ្យគុណសិស្សហ្នឹងគាត់មើល screen យ បលដល់ការរៀនសូត្ររបស់គាត់អញ្ចឹងយើងត្រូវកាយតម្រូវគណៈទីសិក្សាធ្វើមិនឲ្យសំស្របទៅនឹងទស្សនវិជ្ជាជាក់ស្ដែងហើយក៏ដូចជាធានាឲ្យបាននូវគុណភាពហើយទី4ហ្នឹងគឺយើងមានការបណ្ដុះបណ្ដាលគ្រូនិងសិស្សដើម្បីឲ្យគាត់ទទួលយកការរៀន នៅបង្រៀនពីចំងាយហ្នឹងឲ្យមានគុណភាពហើយចំណុចចំក្រោយហ្នឹងយើងបង្កើតក្រុមមួយសម្រាប់ជួយសម្រួលបញ្ហាបច្ចេកទេសក៏ដូចជាបញ្ហាសិក្សាដែរចឹងមាន5ជំនឿធំធំអញ្ចឹងសម្រាប់ជំនឿ1មួយមួយគឺបានតែថាយើងមិនមែនចាប់ផ្ដើមព្រៀនធ្វើព្រៀនទេយើងស្ទឹកតែមានការបដិបដាលឲ្យអ្នកពាក់ព័ន្ធហ្នឹងគាត់មានអារម្មណ៍ថាស្วมនឹងការងាររៀនពីចំងាយហ្នឹងដែរពាក់ព័ន្ធជាមួយនឹងអំឡុង Covid-19 បើគិតទៅរយៈពេលមកដល់ពេលនេះចូលកាលះឆ្នាំហើយសម្រាប់ដើមឆ្នាំ2020តែម្ដងការបង្រៀនតាម បាទទីមួយគឺសិស្សសាស្ត្រសុខអត់សូវសមទេហូបតែគ្រូបង្រៀនវាចំនួនហ្នឹងក៏គាត់អត់តន់សមនៅប្រតិបត្តិនឹងដែរប៉ុន្តែអ្នកខ្ញុំចង់ដឹងអំពីផែនការសកម្មភាពកន្លងមកថាតើសាលាមានផែនការបែបណាខ្លះក្នុងមួយថ្ងៃមួយថ្ងៃដើម្បីផ្ដល់ការបង្រៀនតាមអនឡាញឬក៏ការបង្រៀនពីចម្ងាយដល់សិស្សានុសិស្សនេះបាទមុននឹងយើងចូលទៅដល់យុទ្ធសាស្ត្ររបស់សាលាខ្ញុំសូម បញ្ជាក់ពីគោលការណ៍របស់សាលាខេមម៉ាសៀនគឺគោលការណ៍បណ្ដុះបណ្ដាលយើងគឺផ្ដោតលើធាត3ធំៗទី1គឺការវិធីសិក្សាយើងធ្វើម៉េចអនុលោមទៅតាមស្តង់ដារអន្តរជាតិរបស់យើងព្រីនភាសាបរទេសចឹងធ្វើម៉េចឲ្យសិស្សនិស្សិតយើងនឹងគាត់បានស្តង់ដារមួយដែលគេទទួលស្គាល់ជាសកលហើយទី2គ្រូបង្រៀនយើងគឺយើងរកអ្នកដែលមានប័ណ្ណពិសោធន៍និងអ្នកមានគ្រូកសលនិងអ្នកដែលជា Fast Learner គាត់អាចរៀនអវ័យបន្ថែមផ្សេងទៀតហើយចំពោះសិស្សរបស់យើងវិញគឺយើងផ្ដោតទៅលើសមត្ថភាពភាសាបរទេស សមត្ថភ like ាពក្ន si> the ុងការធ្វើការ <si> ក៏ដោយជាសមត្ថភាពក្នុងការដាក់អាហារូបករណ៍ទៅរៀនតាមនំសិក្សាស្រុកក្រៅអញ្ចឹងបើយើងកលែកមើលទៅលើគោលការណ៍3ហ្នឹងយើងត្រូវរើស platform ណាដែលនៅតែបន្តគោលការណ៍ទាំង3ហ្នឹងឲ្យគាត់បានបន្តទៅទៀតអញ្ចឹងក្នុងការរៀបចំកម្មវិធីគឺយើងមាន platform ច្បាស់លាស់ដែលទៅតាមផ្នែកនីមួយនីមួយហ្នឹងយើងមានដំណើរការផ្សេងគ្នាដោយសារតែខ្ញុំជាប្រធានផ្នែកភាសាអង់គ្លេសអញ្ចឹងយើងសំឡឹងមើលទៅថាទីផ្សារភាសាវិសាអង់គ្លេសហ្នឹងយើងប្រើប្រាស់ក្នុងបប្រតិបត្តិការងារហ្នឹងគេប្រើប្រាស់អីឲ្យបើគាត់ចង់ទៅ ជ្រើសរើសជ្រើសរើសយក Office 365ជាកម្មវិធីរបស់ក្រុមហ៊ុន Microsoft ព្រោះបੰដាក្រុមហ៊ុនធំធំគាត់ប្រើកម្មវិធីនេះដើម្បីតំណាក់តំណងហើយនៅខាងស្រុកគេក៏យងមានកម្មវិធី Research ឯនៅក្នុងកម្មវិធីនេះមានស្រាប់ដោយឡែកកម្មវិធីផ្សេងទៀតដូចជាកម្មវិធីភាសាចិនគាត់មាន Zoom និង Google Classroom កម្មវិធីកុំាតូចគាត់មានកម្មវិធី Add Module និង Zoom ដែលគាត់ត្រូវការ involve អន្តរជាតិបាល់ចូលក្នុងផងដែរចានេះគឺជាគេហៅថាតិចនិចក៏យុទ្ធសាស្ត្ររបស់ Khem Asian អញ្ចឹងសម្រាប់ការបង្រៀនទូទៅផែនការសកម្មភាព24ម៉ោង យើងមានថា24ម៉ោងគរៀនទាំងយប់ណាតាមមកពេលដែរសម្រាប់បងរៀនដូចទៅនឹងពេលវេលាដែរកូនសិស្សតាដសាលាហ្នឹងមានការបែងចែកបែបណាខ្លះដែរបាទយើងមានការបែងចែកយើងមើលទៅលើតម្រូវការរបស់សិស្សនិស្សិតយើងដោយសារតែលើហ្នឹងសិស្សនិស្សិតរបស់យើងភាគច្រើនគឺធ្វើការរៀនពីចំងាយនៅរាល់គ្រប់កម្មវិធីទាំងកម្មវិធីចំណេះដឹងទូទៅគាត់នៅសាលាខ្មែរហើយអ្នកកាត់ធ្វើការគាត់នៅបន្តបំពេញការងារអញ្ចឹងម៉ោងសិក្សាយើងភាគច្រើនគឺនៅពេលល្ងាចនិងពេលចុងសប្តាហ៍ព្រោះពេលដែរគាត់ចំងាយពេលពេលធ្វើការហើយ គាត់ចំណាយពេលល្ងាចនឹងពេលចុងសប្តាហ៍ហ្នឹងដើម្បីបំពែកបំផន់ជំនាញភាសាបតទេសរបស់គាត់ទាំងអង់គ្លេសទាំងចិនជាទូទៅទៅក្នុងសិស្សម្នាក់ឬក៏ក្នុង class មួយហ្នឹងគាត់ធ្វើទូការរៀនតាម online ប្រហែលជារយៈពេលប្រមាណ2ម៉ោងដែរអឺដោយសារតែការរៀន online យើងយើងរៀបចំឲ្យគុណសិស្សរបស់យើងរៀនជួបមកគ្រូរយៈពេលមួយម៉ោងក្នុងមួយថ្ងៃប៉ុន្តែយើងមានសកម្មភាពមុននឹងគាត់ចូលរៀនហ្នឹងគាត់ត្រូវអានមេរៀនអីគាត់ត្រូវធ្វើលំហាត់អីហើយពេលគាត់ជួបគ្រូហ្នឹងមានសកម្មភាព ហើយដល់បន្ទាប់ពីយើងចប់មេរៀន1មួយមួយយើងយើងមានសកម្មភាពបន្តទៀតអញ្ចឹងយើងមានមុនទៅចូលរៀនកំឡុងពេលចូលរៀននិងក្រោយពេលចូលរៀនសកម្មភាពបាទប្រៀបធៀបជាមួយនឹងការរៀននៅក្នុងថ្នាក់ហើយបច្ចុប្បន្នការបង្រៀនពីចម្ងាយតាមរយៈប្រព័ន្ធអនឡាញនេះកម្រិតគុណភាពដែលសិស្សទទួលបានពី Khem Asian ហ្នឹងគឺបែបណាដែរបាទអរខ្ញុំសូមបង្ហាញពីចំណុចធំៗតកតងនឹងប្រសិទ្ធភាពក្នុងការរៀនបើយើងក λεί ទៅមើលក្នុងការរៀនក្នុងថ្នាក់វិញគឺទីមទីឲ្យមានសកម្មភាពគាត់ជាមួយនឹងគ្រូការដាក់ homework ការ ក <ination noises> ារវះស្ទងសមត្ថភាពអីហ្នឹងគឺយើងនៅតែបន្តមានសកម្មភាពទាំងអស់ហ្នឹងតដែលដោយយើងប្រើប្រាស់ platform រៀនពីចម្ងាយរបស់យើងហ្នឹងគឺយើងមានសកម្មភាពដែលគ្រូចែករំលែកជូនការវះស្ទងសមត្ថភាពភាសាបរទេសហើយអ្វីដែលបន្ថែមពីលើហ្នឹងទៀតគឺសកម្មភាពក្រៅម៉ោងសិក្សាដូចជាកម្មវិធីភាសាចិនក៏តតែមានការសរសេរជក់ឬក៏ដូចជាសោនកុំណាបគឺឲ្យកម្មវិធីភាសាអង់គ្លេសយើងមានជំនាញនិយាយសាធារណៈជំនាញតស៊ូមតិ debating skill ឯហ្នឹងគឺយើងបញ្ចូលនៅក្នុងកម្មវិធីសិក្សាយើងទាំងអស់អញ្ចឹងគឺមួយថ្ងៃជួបមុខគ្រូមួយម៉ោងហើយ យើងបន្ថែមកម្មវិធីនឹងទៀតហើយយើងក៏មានគុណតម្លៃបន្ថែមទៀតក្នុងការរៀនពីចម្ងាយនឹងគឺសះនីមួយៗត្រូវមានត្រូវមានវិន័យផ្ទាល់ខ្លួនបានន័យថាដល់មករៀនក៏ត្រូវតែរៀនត្រូវរៀបចំ អាប៉តិឋានជុំវិញធ្វើម៉េចដើម្បីឲ្យសមស្របកុំឲ្យ disturb កុំឲ្យគាត់បែកអារម្មណ៍ធ្វើអីផ្សេងអញ្ចឹងក៏យើងមានជាសេវា support ក្នុងការពិគ្រោះយោបល់ធ្វើម៉េចឲ្យរៀនពីចម្ងាយនឹងមានប្រសិទ្ធភាពដូចគ្នាអូចាបាទនេះថាមិនមែនកូនសិស្សត្រូវអង្គុយរៀនឆៅឆៅទេគាត់តម្រូវធ្វើទៅតាមវិន័យរបស់សាលាមកទទួលបានត្បិតថាគាត់រៀន online បានជួបជាមួយនឹងគ្រូផ្ទាល់ក៏បិទ band ព្រោះជាការបិទណាស់អ្វីដែលជាព័ត៌មានចុងក្រោយនេះដែលយើងខ្ញុំទទួលបានគឺថា Khan Asian ទទួលបានក្នុងការបញ្ជាក់អំពីការគ្រប់ត្រួតចំពោះប្រ សូកអប់រ so guys... yeah. okay, so we'll so we'll well, ំយុវជននិងកីឡានេះខ្ញុំជឿថានេះគឺជាមុខតំណភិបមួយដែរសម្រាប់ AKM Asian ហើយក៏ជាក្រុមមួយសម្រាប់វិស័យឯកជនផ្សេងទៀតទៅលើវិស័យអប់រំដែរនេះខ្ញុំចាត់ទុកថាតើមានលក្ខខណ្ឌបែបណាខ្លះដែល AKM Asian ទទួលបានការបញ្ជាក់បែបនេះពីក្រសួងអប់រំបាទដើម្បីទទួលបានការបញ្ជាក់ពីក្រសួងអប់រំគឺយើងត្រូវមានរបាយការណ៍ច្បាស់លាស់តកតងទៅនឹង platform ដែលយើងរៀនតើតើយើងប្រើកម្មវិធីអីកម្មវិធីសិក្សាយើងត្រួតពិនិត្យគុណភាពដោយដូចបដិជ្ញារបស់យើងនឹងមានសកម្មភាពអ្វីខ្លះហើយមួយទៀតគឺយើងមានការស្ទង់មតិ លាក់បាំងអីទេសះណាដែលគាត់ចូលចិត្តគាត់ឲ្យវាតម្លាយយាងតាមនឹងអ្នកណាដែលគិតថានៅមានចំណុចខ្វះខាតគាត់វាយតម្លាយយាងតាមនឹងអញ្ចឹងគឺយើងមានដំឡាភៀបដើម្បីឲ្យសះនិសិទ្ធិយើងគាត់បានបញ្ចេញមតិអញ្ចឹងយើងមាន report ចេញទៅផ្នែកនីមួយនីមួយហ្នឹងហើយក៏ដូចជាការស្ទងមតិសះ ផងដែរដើម្បីសាប់មីតជូនទៅខាងក្រសួងចាថាតើការដែលយើងទទួលបានឯកបញ្ជាក់ពីក្រសួងអប់រំបែបនេះអ្វីខ្លះដែលតែសាលាទទួលបានបញ្យោជពីលិខិតមួយមួយនេះពីក្រសួងអប់រំអឺទីមួយគឺដោយសារតែអាណាព្យាបាលសះនិសិដ្ឋយើងទាំងអស់គាត់បើមិនដូច្នេះយើងអត់មានលិខិតពីក្រសួងទេគាត់នឹងមានភាពសុភិចសពលថាផ្លាតហ្វមរបស់យើងហាក់បីដូចជាយើងសាលាខ្លួនឯងយើងបង្កើតខ្លួនឯងយើងយើងលើកដំកើងខ្លួនឯងតែយើងពិតជាមានគុណភាពល្អតែពេលមានលិខិតចេញពីក្រសួងគឺអាណាព្យាបាលក៏ បាទមើលទៅទូស្គាល់ទុកចិត្តកម្មវិធីរបស់យើងហើយគាត់ក៏មានការចោះឈ្មោះបន្ថែមទៀតហើយនេះហាក់គឺជាអ្វីដែលយើងព្យាយាមធ្វើព្រោះយើងទីមទី t មានវត្តធររៀនថ្មីហើយសះពាកច្រើនគាត់អត់ទាន់ទទួលយកបានពេញ100%ទេតែយើងត្រូវការជំរឿនបន្តបន្តទៀតចាប៉ិតជាល្អមែនតើមកថាទីមួយគឺផ្ដោតនៅដំណុកចិត្តពីអាណាព្យាបាលនិងសិស្សនិស្សិតផ្ដាល់មកកាន់ខេមអេស៊ីនផ្ដាល់ជាក្រុមមួយសម្រាប់សាលាអឯកជនផ្សេងទៀតដែរដែលគាត់ គូទានុវត្តបែបហ្នឹងទៅដើម្បីយើងរួមគ្នានៅក្នុងការបដិនៅការបដបដាតាមប្រព័ន្ធអេលិចត្រូនិកដោយឡែកខ្ញុំចង់ដឹងបន្ថែមទៀតតែពិតជារឿងផ្ទៃក្នុងរបស់ Khem Asian ទេជុំវិញតំណ نگ ការផ្ដាល់នៅ ការបងប្រាក់របស់អាណាព្យាបាលពូកលងទៅយើងឃើញឲ្យថាឪពុកម្ដាយមួយចំនួនគាត់ ផ្អាកបណ្ដោះអាសន្ននៅក្នុងការបង្រៀនថាវិការឲ្យសាលាប្រុសកត់ថាំរៀនតាមអនឡាញបបាក់គាត់ត្រូវចូលរួមជាមួយកូនគាត់ក៏អមមានពេលទេហើយបងលួយឲ្យមិនដឹងថាកូនគាត់នឹងរៀនទៅចេះឬក៏អត់ទៀតសម្រាប់លោកផ្ទាល់តែម្ដងជាអ្នកបណ្ដោះបណ្ដាលជាផ្នែកភាសាអង់គ្លេសនៅក្នុងខេមរៀនមានអ្វីជាការបកស្រាយបន្ទានបាទខ្ញុំសូមបង្ហាញពីទិដ្ឋភាពជាក់ស្ដែងមកណេះថាយុមានបញ្ហាប្រឈមច្រើនជាពិសេសផ្នែកបងប្អូនតូចៗនោះដែលមីដាបៃដាគាត់គិតថា អ uh, <laughs> <laughs> uh, <laughs> <laughs> <Xong cười> ឺសាលាគឺកន្លែងមួយដែលយើងបណ្ដុះបណ្ដាលសិស្សនៅក្នុងគឺគាត់យកកូនទៅឲ្យសាលាមើលថែទាំចັ້ງពេលដែលបងប្អូនហ៊ាននៅផ្ទះពុកម្ដាយត្រូវមើលខ្លួនឯងគាត់មានអារម្មណ៍ថាបងប្អូននឹងរៀនអត់ចេះនេះបញ្ហាប្រជាទី1បញ្ហាប្រជាទី2ហ្នឹងគឺសិស្សដែលគាត់រៀនថ្នាក់ចំណេះដឹងទូទៅគឺគាត់អត់មានពេលវេលាដូចសារថាគាត់រៀនច្រើនហើយគាត់គិតថាអត់មានពេលវេលាសម្រាប់ស្របតតែដើម្បីរៀនឲ្យដឹងអើ មកក្រុមទៀតហ្នឹងគឺក្រុមអ្នកធ្វើការតែក្រុមអ្នកធ្វើការទៅជាល្អទៅវិញដោយសារតែគាត់គឺថាគាត់ឆ្លៀតពេលល្ងាចគាត់មិនចាំបាច់ធ្វើដំណើរមកសាលាគឺគាត់អាចរៀនពី office ឬក៏តាមហាងកាហ្វេអីចឹងអញ្ចឹងអានេះគឺជាបញ្ហាប្រឈមដែលយើងមានក៏ដូចជាឱកាសបាទហើយនឹងឱកាសដែលយើង តែតែប្រាប់តើមេដាបៃដាហ្នឹងគឺឱកាសរៀនអនឡាញហ្នឹងគឺជាឱកាសដែលកូនអាចត្រួតពិនិត្យការរៀនរបស់កូនគាត់ក៏ដូចជាគុណភាពរបស់សាលាយងបាយទៅមើលមុនកូវីដវិញគឺសាលាបង្រៀនចឹងហើយចេញរីぽតឲ្យកូនគាត់ចឹងគាត់មិនឃើញក្រដាស់មកស្លឹកទេតែរង់ចាំការបង្រៀនយើងទាំងអស់យើងតែងតែថតទុកចឹងអាណាមព្យាបាលអាចចូលទៅមើលថាតើគ្រូមានសកម្មភាពពិតប្រាកដអត់តើកូនគាត់នឹងបានឆ្លោយទំនាក់តំណងជាមួយគ្រូអត់បាទចឹងតើត້ອງតឹងតំណការបងលុយឬក៏ ការយល់ថាគួរតែផ្អាកសិនហ្នឹងចំពោះខ្ញុំគឺជឿថាអនុវិជ្ជាគួរតែមកសាក់សុពរមានពីសាលាសិនដើម្បីឲ្យយល់កុំឲ្យដើម្បីកុំឲ្យមានភាពសពិចសពិលពួកភាកច្រើនគាត់យល់ថាការរៀនអនឡាញហ្នឹងគ្រូសិនតែវីដេអូពី YouTube ពីបណ្ដាញសង្គមអីចឹងឲ្យកូនគាត់រៀនខ្លួនឯងតែប៉ិនមិនមែនចឹងទេគឺគ្រូនឹងតេទៅជួកមុខកូនគាត់ផ្ទាល់ហើយវាជាការល្អមួយដែលបងវាយការប្រើប្រាស់ device ដូចជា smartphone ដូចជា iPad ហ្នឹងកុំឲ្យកូនគាត់លេង game លេងអីបងវាយមកជាការរៀនវិញដែលឃើញ អមូននឹងគាត់សម្រាប់ចិត្តនឹងគាត់គួរតែទៅពិគ្រោះជាមួយនឹងខាងសាលាសិនថាតើសាលាបានប្រកាសផ្លាស់បិទប្រកាសឲ្យគាត់ទៅខ្លះគួរតែចំណាយពេលមិនតិចដើម្បីតាមដានមើលសកម្មភាពរបស់គ្រូឬក៏សាលាថាតើផ្ដោតគុណភាពបិទប្រកាសទេសម្រាប់ការចំណាយថាវិការរបស់គាត់កន្លងទៅកូវីដនេះការរៀនតាបអនឡាញតែ Cambodiaian យកតម្លៃពេញទេនឹងខ្ញុំសុំសួរដោយត្រង់រយចំណិតនឹងព្រោះបងប្អូនមួយចំនួនគាត់និយាយថាបងថ្លៃតដាលឲ្យមកពង្រៀនកូនហើយនឹងអួយតាមដានកូនប្រហាក់ជួយរៀនហ្មងណាបាទ លលដល់ចិត្តសាសក៏ដូចជាសុខភាពយើងក្នុងការមើល screen យូរពេកហើយទៅសាលាយើងអាចអាចឆាច់ពេញបានទេក្នុងពេលនេះយើងត្រូវយល់ពីជីវភាពដែរអញ្ចឹងអ្វីដែលសាលាធ្វើហ្នឹងគឺមានពីធំធំទីមួយគឺយើងចុះដម្លៃ50%ចំពោះ បងប្អូនឬក៏សាសនិកយើងទាំងអស់គឺគ្រប់កម្រិតទាំងអស់ភាសាចិនអង់គ្លេសនិងកូមាតូចគឺយើងចុះ50%ហើយបែរមកខាងវិជាជីវៈគ្រូបង្រៀនវិញយើងចង់លើកដំកើគឺយើងនៅបង់ជាប្រាក់កម្រៃឲ្យគាត់ពេញតែម្ដងអញ្ចឹងហើយយើងចុះដំណ ্লাই ថ្លៃសិក្សាប៉ុន្តែខាងគ្រូបង្រៀនគឺយើងលើកកម្ពស់លើកកិត្តិយសគាត់ហើយនឹងមួយទៀតគឺយើងផ្ដល់លំហរួមក៏ដល់សាស្ត្រតាមបណ្ដាខេត្តហើយយើងយល់ថាបច្ចេកវិជាហ្នឹងគឺអនុញ្ញាតឲ្យគុណភាពរបស់ខេមអាសៀហ្នឹងគឺអាច រីសាយភីទៅតាមខេតនានាហើយយើងក៏បានរើសបានសិស្សចំនួន240នាក់ដែល120ផ្នែកភាសាអង់គ្លេស120ផ្នែកភាសាចិនដែលនឹងចូលរួមវគ្គសិក្សាថ្មីនេះវគ្គសិក្សាថ្មីនឹងចាប់ដំណើរទៅពេលណាដែរអកម្មវិធីភាសាចិនបានចូលចូលរយៈពេលមសិបពាក់សប្តាហ៍ហើយគឺមសិបពាក់មុនកម្មវិធីភាសាអង់គ្លេសគឺចូលនៅសប្តាហ៍ក្រោយថ្ងៃ27អអញ្ចឹងបើន័យថា ទូបីកូវីដប៉ុន្តែសម្រាប់ដំណើរការបង្រៀនរបស់ Chem Asian <coughs> គឺអត់ផ្អាតទេទោះបីមានតែថែមសិស្សបន្ថែមទៀតពិសេសមែនទែនចុះសម្រាប់ផែនការបន្តប tiếp ខែក្រោយដែលກະຊួងកំពុងតែមានការអនុញ្ញាតឲ្យមានការបើកដំណើរការនៅក្នុងដំណាក់កាលទីមួយជាដំបូងសម្រាប់ផែនការរបស់ Chem Asian វិញមានយ៉ាងម៉េចខ្លះដែរបាទដោយសារតែយើងបន្តບັນដាភាសាគឺនៅខែក្រោយហ្នឹងយើងអត់ទាន់ចាប់ផ្តើមដំណើរការ physical campus របស់យើងទេតែយើងនឹងសិក្សាពីគម្ពីរល្អៗជាពិសេសសាឡាទាំង20ដែលກະຊួងបានអនុញ្ញាតឲ្យបើកនឹងយើងនឹងរៀនពី គម្ពីរពួកគាត់ថាតើគាត់មានការរៀបចំស្តង់ដារូបៀបមិនដើម្បីបង្ការជំងឺខូវីដផងហើយដើម្បីបង្កើនផលិតភាពនិងសសិទ្ធភាពក្នុងការរៀនដោយយើងប្រើប្រាស់បច្ច័យវិជាអញ្ចឹងអ្វីដែលយើងធ្វើគឺមាន3ចំណុចធំៗទី1គឺធានាគុណភាពឲ្យបានរាល់ការរៀនទាំងអនឡាញគ្រប់ ផ្នែកទាំងអស់ហ្នឹងគឺធានាគុណភាពនៅបន្តទី2គឺ research and development ត្រូវរិះរ oe ឲ្យថ្មីថ្មីទៀតប្រੂបច្ចេកវិទ្យាគឺដើរទៅឆ្ងាយហើយអញ្ចឹងយើងសម្លឹងមើលទៅប្រទេសជឿនលឿនដូចជា Singapore ដូចជា Hong Kong អីហ្នឹងតើគេប្រើប្រាស់ការរៀនពីចម្ងាយហ្នឹងមិនទឹកអាច train ឲ្យសិស្សគេហ្នឹងខ្លាំងហើយយើងចង់ឲ្យនិស្សិតខ្មែរយើងហ្នឹងមានភាពខ្លាំងអញ្ចឹងដែរអញ្ចឹងយើងមាន quality យើងមាន research and development ហើយនឹងទី3ហ្នឹងយើងទៅបង្កើត model រៀនថ្មី ទោះបីជាពេលក្រោយយើងបើកសាលាក៏ដោយយើងអត់បោះចោលបច្ចេកវិទ្យាទេព្រោះបច្ចេកវិទ្យាមិនមែនជាដំណោះស្រាយបដិសន្ធិទេចំពោះអាស៊ានបច្ចេកវិទ្យាគឺជាតម្រូវការទីផ្សារគឺជាតម្រូវការពិភពលោកដូច្នេះមិនមែនយកមកដើម្បីតែពេល Covid 19អរគុណមែនតើពិសេសមែនតើដែលបានប្រជាមកយើងពីបច្ចេកវិទ្យាក្នុងនឹងតែណាអញ្ចឹងថាតើអ្វីខ្លះដែលអាស៊ានបានរៀនពី Covid 19ជាពិសេសនៅក្នុងការປາປ្រាស់បច្ចេកវិទ្យាក្នុងការបង្រៀននៅតាមអនឡាញនេះ បាទទី1គឺយើងរៀនឲ្យកូនសិស្សរបស់យើងគាត់ចេះយើងពោលពាក្យថា adaptation and adoption ទី1គឺសម្របសិនព្រោះឥឡូវយើងបែរលឿនពេកអញ្ចឹងធ្វើម៉េចសម្របខ្លួនសិនពេលដែលសម្របខ្លួនបានហើយគឺយើង adopt គឺទទួលយកពេញលេងតែម្ដងគឺប្រើប្រាស់ការរៀន digital ហ្នឹងហើយនិងការរៀនក្នុងថ្នាក់ពេលដែលយើងបើកវិញហ្នឹងគឺនឹងមាន model ច្បាស់លាស់យើងអាចថារៀន online ហើយនិងរៀនក្នុងថ្នាក់ដូចគ្នាទេយើងតែមានគុណតម្លៃបន្ថែមព្រោះដល់ពេលបើកវិញគឺកូនសិស្សមករៀនក្នុងថ្នាក់ត្រូវមានសកម្មភាពច្រើនជាងមុនព្រោះរាល់ការយើងមើល របៀបយើងរៀនការជំនន់មុនហ្នឹងការមុនបច្ចេកវិទ្យាហ្នឹងគឺក្នុងថ្នាក់គ្រូបង្រៀនសាសធួរលំហាត់នៅផ្ទះចា៎ប៉ុន្តែឥឡូវវិញរាល់ការបង្រៀនរកាយហ្នឹងយើង record ទុកឲ្យសិស្សគាត់អាចរៀនពីផ្ទះមកវិញ មកសាលាគឺវឹកហាត់និងដុសខាត់ជំនាញភាសាគាត់តែម្ដងចឹងរយៈពេលតែ2ទៅ2ឆ្នាំកន្លះគឺភាសាចិននិងភាសាអង់គ្លេសរបស់គាត់យើងថាអាចស្ទាត់ជំនាញប្រើប្រាស់បានគំរិតឧត្តមសិក្សាចាជាចង្កល់ក្រោយសម្រាប់លោកវិក្រានមានអវ័យបន្ថែមជាពិសេសគឺសម្រាប់ការទទួលបាននុមតនភាពថ្មីមួយពីក្រសួងអប់រំយុវជននិងកីឡានៅក្នុងការទទួលស្គាល់និងគ្រប់គ្រងអំពីការបណ្ដុះបណ្ដាលតាមប្រព័ន្ធ Electronic របស់ KMA Asian បាទចង្កល់ខ្ញុំសូមអរគុណដល់ថ្នាក់ដឹកនាំក្រសួងអប់រំដែរដែលបានចំណាយពេលវេលា review នៅ report ដែលយើងបានដាក់ជូនហើយក៏បានទៅទស្សនកលគុណភាពនេះហើយយើងឃើញថានៅក្នុងបប្រតិបត្តិរបស់ក្រសួងអប់រំគឺយើងមានជា គណៈកម្មាធិការថ្មីថ្មីល្ហោតយើងមានតាំងពី child friendly school កុមារមេត្រីល្ហោតដល់សាលាចំនួនថ្មីល្ហោតដល់ STEM ទៀតហើយពេល COVID ហ្នឹងគឺពងលឿនការអភិវឌ្ឍន៍ហ្នឹងឲ្យកាន់តែលឿនបន្ថែមទៀតអញ្ចឹងអ្វីដែល Canadian កំពុងតែធ្វើនិងបន្តធ្វើហ្នឹងគឺដើរឲ្យស្របតាមការណែនាំរបស់គូសួងហើយយើងនឹងបង្កើត platform មួយដែលថ្មីដែលធានាថាសិស្សនិស្សិតរបស់យើងទទួលបានកម្មវិធីសិក្សាដ៏ទំនើបមួយដែលអាចឲ្យគាត់នឹងខ្លាយទៅជាទុនធានមនុស្សទាំងក្នុងស្រុកក្នុងកម្រិតតំបន់និងសកលលោកផងដែរហើយខ្ញុំសូម ណូមឲ្យអ្នកទាំងអស់គ្នាយល់ថាបច្ច័យវិជាយើងមិនមែនជាដំណោះស្រាយបដាសានទេគឺជាបច្ច័យវិជាគឺអវ័យដែលយើងត្រូវតែរៀនតែម្ដងបាទហើយយើងជាអ្នកប្រាប្រាស់បច្ច័យវិជាអញ្ចឹងយើងអាចដើរក្រោយបច្ច័យវិជាបានទេយើងមនុស្សគឺត្រូវដើរមុនបច្ច័យវិជាដើម្បីកុំឲ្យ misuse ដើម្បីកុំឲ្យប្រើខុស គោរពការបាទចាសអរគុណលោកវិក្រមសាជថ្មីម្ដងទៀតសម្រាប់ការចូលរួមនៅក្នុងកម្មវិធីកិច្ចសហប្រតិបត្តិការជាពិសេសគឺពាក់ព័ន្ធជាមួយនឹងយុទ្ធសាស្ត្រមួយចំនួនដែល KEM ASEAN បានចូលរួមជាមួយនឹងគະសួងអប់រំនៅក្នុងការផ្ដោតលើការបណ្ដុះបណ្ដាលតាមប្រព័ន្ធអេឡិចត្រូនិកអ្វីដែលសំខាន់គឺថាបេតិកភណ្ឌវិជាមិនមែនជាការចូលរួមនៅក្នុងរយៈពេលបណ្ដោះអាសន្នឬក៏រយៈពេលខ្លីត្រឹមតែ COVID-19 ទេប៉ុន្តែតម្រូវឲ្យបងប្អូនវិជ្ជាជីវៈជាពិសេសគឺបងប្អូនសិស្សសាស្ត្រនុសិស្សត្រូវតែអាចតបខ្លួនបានថាធ្វើឲ្យសមរម្យសមរ បាយោចប្រកាសពីបច្ចេកវិទ្យាហើយសូមរួមគ្នាក្នុងការបណ្ដុះសមត្ថភាពការសិក្សាមិនថាតែសិក្សាដោយផ្ទាល់ឬក៏តាមប្រព័ន្ធអនឡាញនោះទេសូមអរគុណសម្រាប់ការតាមដានទស្សនៈរបស់អរលុកអ្នកហើយសង្ឃឹមជឿជាក់ថាប្រតិបត្តិនេះនឹងផ្ដល់ជាប្រយោជន៍ហើយក៏ជាគំរូមួយសម្រាប់បណ្ដាវិស័យឯកជនផ្សេងៗទៀតដែលវិនិយោគទៅលើវិស័យអប់រំសូមកិត្តិអព្ភិគុណជាតិចម្បងនៅគណៈនេះមានខ្ញុំសោដាវ័នរួមជាមួយនឹងវាក្មិនកាជុសមអគុណសូមគោរពលា